trong lý dây rừng mùi rừng cùng liết nhạc miết nè cro chẳng hạt ấy nè các chung nơi thuốc ca nơi bóng ca sạp dị diệt lúc thì nhạc kia bị phục lụ rừng gồm gồm bàn nắng cột chênh sự phơ rô chăm và lớn một đăng hạt cột chênh diệt ọt vô chung một sợi bàn tạm đáng á lượng muốn chung mưa rô chăm chẳng sự phơ cốt có hai thả fair chair fair chairs for the poor mà này thả xong mà thó xong rạp nẹ cro chẳng tới miền cả để chơi kia chả ơn vậy bị cũng điện miền nẹ cro nó nè thì dừng tận ấy sọc không ai cả đấy sọc nà cả đấy vì mình chỉ khó khí đi chẳng chọn bỏ sài một tích vì rừng hạt ấy ban chia rừng ra này nè cò nè miên nâng nè hay cò nè miên nâng cứ chỉ muốn cài máu với thò mà chia đây thì pì nâng nè cò nâng còn không khnai khnai tới còn ai ngược mà quên vậy nè miên tới câu chơi chỉ nón khối hư hà thì luôn đấy có thể cò rồi anh vậy là được bà bón đấy nè vì vật song xa với chồng vật lại ai khi ông có thọ mưa sập hư xin điều ai đây thì dễ dàng vì đây gần đến cái khơi đây là cái vùng sáu nó mà phì nè để miền núi là vùng bình là cái vùng sáu nó còn miền đây là cái vùng sáu phải bảy sập hay bây giờ chuyện bảy sập rồi còn miền đây là một phì này chân miền ca chè với như chè ăn vì gần sông một thoa rồi gọi sông một thoa nó chè đào nữa nè vận thái đi không thì dễ đường ra nên tích làm bây giờ dùng chun dương dùl vì hướng năng cộng ao che thập tu vì sự cung bật tu từ nẻ ni bật tu từ nẻ nô đó na hay cô ca khi ông đại khi lại rương thả cơn rương lại thả cơn đúng cứ khi ông chọn ao dùng chun dương từ tu khổ trời là cung bật tu kì mình được chụp chế bật tu khổ ai mình được ra chế bật tu kì hồ si ập chụp chế bật tu kì bạn đã khuôn ấy ăn bắt tu gì chẳng em chẳng ai dùng chun dưỡng miên tầm nổ khổ tới hay dùng pi sao và đa bất này phải đấy này phục vật nó sẽ chết chẳng là bạn dùng chun thả hết ấy bạn vì miên cục liệt nâng cục liệt nó mình tên lô Vilfredo trong một bà an trong một Italy nữa Vilfredo Pareto có cứ chia xếp vì tu robot Italy và phía trên có chậm này chỉ vật nơi Brang nơi Switzerland còn mình đến còn chưa bị xóa co đây còn khỏi mà còn khai chỉ xếp bị tù còn hiện bàn trời nó còn chưa vấn đề còn chưa đẹp chứng nghiên ca hàng sẽ tới cách chứng còn rô khư nhờ cho bác mùi thì hai thà Pareto Principle rồi nè khá thà Pareto Law rồi nè khá 80-20 principle chấp bạc 80 mà phẩy nó nè chấp bạc nâng cứ chân bị luộc Vilfredo Pareto chỉ xếp bị tu Italy vì luộc cao nơi trong chân năm mà bọn bọn bầy hối hay xa lạp tự quên nơi ta ôm chân năm mà bọn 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 hồi luộc chi mà bọn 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 hồi phẩy phẩy ám luộc xa lạp nông chuẩn được mì dụ chất sập rạm chân năm phẩm mạng bán năng chân luộc nâng chỉ nè rô khơi nhà principle này 80-20 rồi có cái đại chung quốc cái hai thà Pareto Law dân tăng bị sát là vọt tị đọc bổng buồn mày tăng bị chân năng mập bọn bổng bấy rồi chiếc nâng quốc rô khơi thà mà nữ mà bà tê Italy nâng mà nữ mà phê nâng miền thôn thiên 80 miền đây miền lui miền cạ khả nạ đây mà nữ 80 nâng miền thôn thiên tài mà phê đê ta đá âm khả nìa hay cầm nứt nâng gót chênh bì ca gót gót đàm sở đáy gót thà sở đáy mà phây phía rồi nâng aoi phò là 80 hay à sở đáy 80 nâng bì aoi phò là mà phây chân gót chuộp chìa mùi nâng thoa mà chết chìa mùi nâng mà nư chân mà gót thư ca sở đáy chìa đô tức viên chân gót hò khơi tha mà nư mà phây phía rồi nây bình tế nâng nông bà tế Italy nâng miền lùi 80 phía rồi miền thôn thiên 80 phía rồi hai mà nư 80 tiết miền thôn thiên đã mập hơi đi nè nơi không có tết chẳng mua cái đấy nơi không tí con rôm cái đấy
ៅក្នុងទីក្រុង Venice អាទីក្រុងគាត់ធ្លាប់នៅនឹងក៏ដែរនៅតាមឃុំក៏ដែរនៅតាមសង្កាត់ក៏ដែរនៅតាមស្រុកក៏ដែរវាមានចូលលក្ខណៈតែមួយហ្នឹងមនុស្ស20មានធនធាន80មនុស្ស80មានធនធាន20អញ្ចឹងបានខ្ញុំចង់បញ្ជាក់ឡើងវិញថាវាមិនមែនតែលើស្រុកខ្មែរទេដែល CDOI ជាមួយ World Bank គេឃើញថាការឆ្នាំ2000ជាងខ្ញុំចាំគេឃើញថាដីនៅកំពង់សោមនោះតាំងពីជំនាន់នោះមិនមែនឥឡូវទេមនុស្ស 20% មានប្តីមានដីនោះ80បើតាមខ្ញុំចាំណាហើយមនុស្ស80មានដី20អញ្ចឹងក្រោយមកបាទខ្ញុំអានរឿងរ៉ាវរបស់លោក Pareto ហ្នឹងគឺដូចគ្នាអញ្ចឹងបានខ្លាយទៅជាគេហៅទ្រឹស្ដីបត់នៃ80/20ណាទ្រឹស្ដី80/20ហ្នឹងហើយទ្រឹស្ដី80/20ល្បីល្បាញណាហើយចំពោះអ្នកដែលស្រាវជ្រាវអ្នករៀនសូត្រអ្នកសេដ្ឋវិទូអីគាត់ស្គាល់ហើយ Pareto law ហ្នឹងណា Pareto principle ហ្នឹងគាត់ស្គាល់ហើយអញ្ចឹងនៅតាំងពីសតវត្សទី19ណាអ៊ីតាលីគាត់រកឃើញ Pareto ហ្នឹងគាត់រកឃើញអាហ្នឹងគាត់បដោះសដែកហ្នឹងគាត់ដាំដើមសដែកហ្នឹងអា80ហ្នឹងវាឲ្យផលដល់20ទេគណៈដែលអា20ទៀតវាឲ្យផល80អញ្ចឹងបានគាត់មើលមកមនុស្សដូចគ្នាអញ្ចឹងខ្ញុំចង់ឲ្យយុវជនយើងកុំមើលអ្វីជាអវិជ្ជមានសូមមើលអ្វីជាវិជ្ជមានហើយបើខ្លួនក្រខំប្រឹងកុំក្រឲ្យខ្ជិលបន្ទោសគ្រួសារបន្ទោសសង្គមជាតិបន្ទោសអ្នកដទៃហើយអត់បន្ទោសខ្លួនឯងអញ្ចឹងខ្ញុំចង់ឲ្យយុវជននឹងយល់ពីនឹងហើយយើងនឹងលែងតែចែកហើយខ្ញុំឃើញនាំនៅប៉ុស្តិ៍នៅ Facebook ឃើញបញ្ហាក្រភាពក្រីក្រយើងប៉ុស្តិ៍ថាភាពមិនស្មើគ្នាកុំលៀតអ្នកមានអ្នកក្រណារហូតដល់រឿង Hollywood មួយគេប្រចាំងសរោះចួយសរោះនោះណាដែលគាត់ទៅប្លន់ពីអ្នកមានយកលុយទៅចែកអ្នកក្រនោះក៏ប៉ុន្តែខុសណាអត់ត្រូវទេអ្នកមានគេខំណាស់យើងកុំទៅប្លន់គេហើយអ្វីដែលយើងចង់ជួយអ្នកក្របានតោះយើងរៀនអ្នកក្រឲ្យប៉កែពួកអ្នកក្រមិនប៉កែអ្នកក្រនៅតែក្រអញ្ចឹងហើយដូចខ្ញុំបញ្ជាក់ពីមុនមកអ្នកក្រអ្នកមាននៅលើពិភពលោកនោះ2/3ចាញ់ពីកូនអ្នកក្រហើយមានជាងអ្នកមានដែលស្នងតកូនអ្នកមានទៀតអញ្ចឹងអ្នកមានទាំងឡាយនោះគឺចាញ់ពិភពពីកូនអ្នកក្រមកទេអាហ្នឹងយើងមើលសិក្សាស្រាវជ្រាវច្បាស់លាស់ហើយខ្ញុំចង់ឲ្យយុវជនយើងមានការតស៊ូមានការអត់ធ្មត់យល់រឿងរ៉ាវហ្នឹងណាយើងកុំទៅចំណែនគឺគេអ្នកមានចំណែនហើយអង្គុយតែចំណែនជានេះគេយើងគ្មានថ្ងៃជោគជ័យទេណាអញ្ចឹងតោងយុវជនយើងយល់អញ្ចឹងតែខ្ញុំបញ្យល់អំពី Pareto law ហ្នឹងបើ principle ហ្នឹងគាត់បញ្យល់ថាមនុស្ស 20% មានធនធាន80នៅលើពិភពលោកអញ្ចឹងដែរអញ្ចឹងបានគេមានប្រទេសក្រុម7នោះ G7 G20 ក្នុងចំណោមប្រទេសជាង200នោះណាពួកហ្នឹងគេប្រជុំតែ7ប្រទេសទេណា G7 ហ្នឹងហើយមួយទៀត G20 ប្រទេស20ណាអញ្ចឹងពួកនោះគេក្រោបយកហើយសេដ្ឋកិច្ចមួយផែនដីហ្នឹងអញ្ចឹងលេចចូលប្រទេសមួយមួយយ៉ាងដែរចូលមកតំបន់មួយមួយយ៉ាងដែរណាចូលមកអាស៊ានហ្នឹងមានប្រមាណប្រទេសទេណាអ្នកគ្រប់គ្រងសេដ្ឋកិច្ចនោះសិង្ហបុរីថៃម៉ាឡេហ្នឹងហើយគាត់គ្រប់គ្រងសេដ្ឋកិច្ចហើយឥណ្ឌូនេស៊ីឆ្វេងត្បិតតែគាត់ធំមែនប៉ុន្តែជីវភាពគាត់អត់ខ្លាំងដូចប្រទេសសិង្ហបុរីប្រទេសម៉ាឡេប្រទេសថៃទេឥឡូវវៀតណាមគេកំពុងតែងើបអញ្ចឹងកម្ពុជាក៏កំពុងងើបទាំងអស់គ្នាទៅអញ្ចឹងឲ្យយល់អាហ្នឹងទៅយើងងាយទៅចែកគ្នាណាយើងងាយទៅចែកគ្នាអញ្ចឹងនៅក្នុងសហគ្រិនក៏ដែរណាមកថាមនុស្សរស់ស៊ីអីលក់នំប៉័ងមនុស្សរស់ស៊ីនំប៉័ង100ក្រុមហ៊ុនក្នុងនោះមានក្រុមហ៊ុន20ទេដែលក្តោបក្តាប់សេដ្ឋកិច្ចនំប៉័ងនោះមនុស្សដែលរស់ស៊ីអីទៀតរស់ស៊ីធ្វើបូរីខ្ញុំជឿមនុស្សតែ 20% នៃអ្នកធ្វើបូរីទេដែលគ្រប់គ្រងសេដ្ឋកិច្ចនោះណាទាំងអស់ខ្ញុំជឿគ្រប់វិស័យទាំងអស់អញ្ចឹងច្បាប់របស់ Pareto ហ្នឹងគឺប្រើបានគ្រប់កលៈទេសៈណាគេយកមកប្រើនៅក្នុងជីវិតទៀតនោះឧបមាថាខ្ញុំបលំឡើងជីឡានទៅធ្វើការអញ្ចឹងឧបមាថាមានម៉ូតូគេមួយជីមកប៉ះឡានខ្ញុំឬក៏ខ្ញុំទៅប៉ះឡានគេអញ្ចឹងយើងសុំទោសគ្នាតិចតួចទៅរឿងនឹងចប់រឿងនឹងត្រូវដោះស្រាយបានហើយអញ្ចឹងអាបញ្ហា 20% នៃរឿងរ៉ាវហ្នឹងវាជួយអា80ហ្នឹងឲ្យស្រួលក៏ប៉ុន្តែបើខ្ញុំមិនស្រួលគេជីឡានមកប៉ះខ្ញុំបន្តិចខ្ញុំចុះទៅជីគេខ្ញុំចុះទៅរោរឿងគេអញ្ចឹងរឿងរ៉ាវហ្នឹងប្រកាន់តែធំទៅអញ្ចឹងអារឿងរ៉ាវបន្តិចមួយហ្នឹងវាធ្វើឲ្យយើងមួយថ្ងៃហ្នឹងអត់អាចធ្វើបានទេដោះតែរឿងហ្នឹងហើយឬក៏អាច
ជាអតិពលធ្ងន់ធ្ងរយ៉ាងនេះទៀតណាលោកទៅដល់រឿងប្តឹងប្រដល់គ្នាអត់ចេះចប់អត់ចេះហើយនឹងនៅក្នុងច្បាប់នៅក្នុង principle របស់លោក Pareto ដដែលហ្នឹងអញ្ចឹងបកមកវិញរឿងក្នុងស្រុកខ្មែរមិនខុសពីលោក Pareto ដែលហៅឃើញនៅសហរដ្ឋអាមេរិកអញ្ចឹងដែរខ្ញុំនិយាយច្រើនដងហើយនៅសហរដ្ឋអាមេរិកវាជាជនជាតិ 300 លានមានសេដ្ឋី 15% មានមហាសេដ្ឋី 15% ទេ Jung said Tainan Mahathi Tate of Pram Book Nung Pram Nung for Pai. Jung of Pai Piroin got me Tuntian pipes of Piroin, a Tuntian Haram Rick and Mool. Can that die which you know Haram Rick pipes of Tit got me Tuntian time, a Pai Piroi, and die near there. Jung, do clear, do stop you and die. Stop Nayan, stop on lake or chop die. On lake won't pay. Will be down P. Piroi, mean Tuntian has up. But P. Bacham Jung Goyne, Manuk Dam, we Piroi day. មួយភាគរយតិចតួចទេមានធនធានលើ50ទៅហើយអញ្ចឹងវាលឿនវាប្រែប្រួលលឿនអញ្ចឹងតោងយុវជនយើងកូនអ្នករៃក្ររឬក៏សហគ្រិនដែលស្តាតអាប់ទៅចាប់ដើមដំបូងហ្នឹងមានជំនឿណាយើងកុំនិយាយពីរឿងទៅខ្នាញ់ខ្នាក់ជាមួយគេអ្នកមានហ្នឹងពួកគេអ្នកមានគេម៉ាស៊ីនគេធំណាស់ដូចយើងម៉ាស៊ីនបូមទឹកអញ្ចឹងណាកសិករយើងខ្លះមានម៉ាស៊ីនបូមទឹកតូចៗហើយបូមមក បងបីថ្ងៃអញ្ចឹងបានទឹកប្រមាណគីបអញ្ចឹងទៅហើយពួកកសិករគេអ្នកមានហ្នឹងគេធ្វើជារបៀបកសិឧស្សាហកម្មនោះគេដាក់ម៉ាស៊ីនបូមគេធំអាអញ្ចឹងគេបូមទៅមកម៉ោងអីស្មើមនុស្សខ្លះបូមមួយខែនោះអញ្ចឹងនៅក្នុងជីវភាពរស់នៅរបស់ប្រជាជនដូចគ្នាអញ្ចឹងយើងត្រូវយល់អាហ្នឹងហើយយើងកុំចំណែនកុំចំណែននឹងអ្នកមានណាមក 80 ទៅ 1 លុយកាក់ទៅនឹងរឿងការលក់ដូរទៀតណាដូចខ្ញុំប្រាប់អ្នកក្រុមលក់ខ្ញុំអញ្ចឹងថាឲ្យចំណាយពេលជាមួយនឹងភ្ញៀវបើ 20អ្នកឯងបានអ្នក 20 ពិសេសហ្នឹងប៉ុន្តែគាត់ជួយឲ្យយើងបញ្ចេញលទ្ធផលប្រហែល 80យើងកុំចំណាយជាមួយភ្ញៀវ 80ដែលនាំឲ្យយើងឈឺក្បាលហើយបានលទ្ធផលតែ 20ឯងនៅឧទាហរណ៍ភ្ញៀវខ្លះ ตมวอสมัยจะติ้งស្អីយើងមួយហ្នឹងគាត់ធូគាត់សួរនាំយើងសួរចំណាយពេលច្រើនណាប៉ុនភៀវខ្លះគាត់មិនសូវជាស៊ីពេលយើងប្រហែលទេប៉ុន្តែគាត់នាំភៀវមកទាំងដុំទាំងដុំបើភាសាខ្មែរហៅមូលដុំអញ្ចឹងក្នុងការរស់ស៊ីសហគ្រិនគេផ្ដោតទៅលើភៀវ 20% សុភវតីគាត់មើលដែរនេះគាត់លក់ផ្កាគាត់លក់ផ្កាខាងគាត់មានផ្កាលក់គឺជាកាដូធ្វើជាស្អីអញ្ចឹងណាខ្ញុំភ្លេចឈ្មោះហាងគាត់ហើយ memory Got come time of you, moo, moo, and look to one man, come along, young sea page round, the cat or sushi, jim, chan, but I ban moy that ban part of a pay. Of a type of one chap, pew of pay. Then I have car moon, some too. Then got chap pew on pay, pew that tom tom, and a pew that drop car, jib jam. The cap car, top tank, like it, the cap car, top tank, and a bottle CK. Now you got give me my dang, tom. Chúng cọt CP là một phây, cọt tẹt tôi ông cọt vô chật tụng đạn phiêu là một phây nữa nghe. Bản tai cọt bàn lui bảy sập, cọt bản tai và cọt ọt bạc cài nâng cọt từ chợ vô chạm để vô phiêu mui cả phiêu ria nữa. Đó sai là hot, deliver phong ấy phong là vol ọt bạc hay mà đang vô lui này na. Đại bàn phó là một phây. Chúng bởi vì chun nhưng vô bìa nâng vô bìa một phây bảy sập chúng. ហើយយើងយល់ពីគេហៅថាធម្មជាតិនេះគឺជាធម្មជាតិណាអានឹងជាធម្មជាតិហើយតောင်းអ្នកក្រហ្នឹងប្រឹងប្រែងតស៊ូមែនតើណាបើមិនអញ្ចឹងទេយើងនៅក្នុងពួក 80 ដណ្ដើមគ្នា 20 អញ្ចឹងយើងខំឈានទៅរក 20 ហ្នឹងដណ្ដើមគ្នា 80 ដណ្ដើម ធុន 80 វិញ មានធនធាន 80 គេចែកគ្នាសុបាយណាស់អញ្ចឹងមនុស្សតែ 20 ចែកធន 80 អញ្ចឹងគេសុបាយហើយបើយើងមនុស្ស 80 តដើមគ្នា 20 ឃើញពិបាកជីវិតនឹងលំបាកអញ្ចឹងយើងសួរខ្លួនឯងថាយើងជាក្រុម 20 ឬក្រុម 80
បាទខ្ញុំកើតមកនៅក្នុងក្រុង20ស្រុកសង្គ្រាមស្រុកអីទៅប៉ុន្តែទឹកដៅខ្ញុំខ្ញុំនឹងតស៊ូព្យាយាមក្រាញអានៀលដើម្បីទៅរកក្រុង80ឯក្រុង20ពួកក្រុង20ក្រោបក្រាប់ធនធាន80ចឹងខ្ញុំមិនទៅក្រុង80ដែលដណ្ដើមកັບចាក់គ្នាយកធនធាន20ទេហើយការរកស៊ីលក់ដូរចឹងដែរក្នុងសហគ្រិនដូចខ្ញុំនិយាយមិនចឹងខ្ញុំច្រើនសំដៅទៅលើមនុស្ស 20% ទេដែលផ្ដល់ផលឲ្យខ្ញុំ80កាលណាយើងផ្ដល់ផ្ដោតទៅលើភ្ញៀវ80ដែលផ្ដល់ឲ្យផលយើង20ហត់ណាជីវិតយើងហត់ណាណាខ្ញុំឃើញអ្នកខ្លះនៅអង្គុយក្បែរក្បែរខ្ញុំនឹងទូរស័ព្ទរੂរហូតអញ្ចឹងខ្ញុំហត់ជំនួសគាត់ណាក្នុងគណៈដែលខ្ញុំមួយថ្ងៃទូរស័ព្ទរੂ2ដងទូរស័ព្ទទី1ប្រពន្ធគេសួរបាយនៅណាទូរស័ព្ទទី2ម្ដាយគាត់សួរថាបាយអត់យប់នឹងអញ្ចឹងខ្ញុំមានទូរស័ព្ទតែ2ទេមួយថ្ងៃនឹងខល2ដងបាយថ្ងៃត្រង់ម្ដងបាយល្ងាចម្ដងប៉ុន្តែមិនដែលមានអ្នកដែលធ្វើការក្បែរក្បែរខ្ញុំខលមករំខានខ្ញុំនេះមិនសូវមានណាអញ្ចឹងបើខ្ញុំបដោតទៅលើ 20% អញ្ចឹងច្បាប់ឬក៏ principle របស់ Pareto ខ្ញុំជួនដំណឹងបបនេះដើម្បីឲ្យយុវជនយើងកុំចំណែនឈ្លានីជាមួយគេអ្នកមានហើយខ្ញុំសង្ឃឹមថាអ្នកដែលបានស្ដាប់ខ្ញុំនឹងលែងរិះគន់រឿងកំលៀតអ្នកមានអ្នកក្រអ្នកក្រអ្នកមានហើយបើយើងដឹងកំលៀតយើងខំទៅអ្នកក្រហ្នឹងមិនយ៉ាងហើយបើយើងមិនខំទេយើងក៏មិនល្អឬកំលៀតណាហើយមិនអាចទៅរួចទេដោយចចសរោះរឿងចចសរោះដែលទៅប្លន់លុយពីអ្នកមានយកមកចែកអ្នកក្រនោះវាអត់មានអត់មានទេក្នុងសង្គមសម័យទំនើបនេះហើយពួកប្លន់ពីអ្នកមានយកមកឲ្យអ្នកក្រក៏មិនអាចអ្នកក្រនឹងមានកើតដែរពួកបានលុយមកដោយទុច្ចរិតអញ្ចឹងលុយនឹងវានឹងរលាយទៅវិញហើយហើយមួយទៀតខ្ញុំចង់បញ្ជាក់នៅក្នុងរឿង richest man in Babylon ឬក៏អ្នកមានបំផុតនៅ Babylon មួយចឹងដែរគាត់គឺជាទាសករទេណាពេលក្រោយមកគាត់ខ្លាចជាអ្នកមានជាងគេបំផុតនៅ Babylon Babylon ពីដើមអ៊ីរ៉ាក់អ៊ីរ៉ង់គួយវ៉េតហ្នឹងគេហៅ Babylon ហើយហើយកាលពី5000ឆ្នាំមុន Babylon ហ្នឹងមានជាងគេមកផែនដីពួកប្រជាជនគាត់ប្រកែរោស៊ីអញ្ចឹងពេលដែលស្ដេចសួរទៅមន្ត្រីថាធ្វើម៉េចដើម្បីឲ្យប្រជាជនយើងមានបានមន្ត្រីទុច្ចរិតមួយចំនួនជូនយោបល់ថាឬក៏មន្ត្រីលំងខ្លៅគាត់ថាព្រះអង្គយើងត្រូវទៅប្លន់ពីអ្នកមានរឹបអស់ពីអ្នកមានយកមកចែកអ្នកក្រទៅវាគ្រប់គ្រងអាកម្លៀតមានក្រនឹងបានហើយជួយអ្នកក្រឲ្យទុធាហើយអញ្ចឹងមន្ត្រីដែលមានបញ្ញាមន្ត្រីដែលល្អមន្ត្រីដែលមានគុណធម៌ហ្នឹងគាត់ថ្វាយទៅព្រះអង្គវិញថាព្រះអង្គអ្នកមានគេខំណាស់អញ្ចឹងយើងមិនអាចទៅប្លន់គេបានទេអញ្ចឹងដើម្បីឲ្យប្រជាជនយើងមានបានយើងទៅរកអ្នកមានហ្នឹងមកបរៀនអ្នកក្រទៅបរៀនពីវិធីសាស្ត្រខ្លាចអ្នកមាននោះឬក៏វិធីសាស្ត្រធ្វើម៉េចដើម្បីឲ្យមានបានហ្នឹងអញ្ចឹងស្ដេចក៏យល់ព្រមអញ្ចឹងក្រោយមកក៏គេអញ្ជើញលោកមួយដែលជាទាសករហ្នឹងក្រោយមកខ្លាចជាអ្នកមានជាងគេមកបាប៊ីឡុនហ្នឹងមកបរៀនប្រជាជនហើយគាត់បរៀន7ថ្ងៃហើយគាត់បរៀនម្ដង100នាក់ចាបរៀន7ថ្ងៃចប់ហើយអញ្ចឹងចប់100នាក់ចូល100នាក់ទៀតទៅចប់100នាក់ចូល100នាក់ទៀតទៅណាអញ្ចឹងបានបបហេតុមួយនៃការឡាយរបស់ខ្ញុំហ្នឹងក៏ជាផ្នែកនឹងមួយដែរខ្ញុំជឿថាការដែលគាត់បង្រៀន7ថ្ងៃនោះល្អហើយថ្ងៃមុនមានយុវជនម្នាក់សួរខ្ញុំឲ្យខ្ញុំលើកពីរឿងសំអញ្ចឹងខ្ញុំបោះភ្ជាប់រឿងហ្នឹងទៅរឿងសំទៅអើយមេរៀនរបស់លោកដែលអ្នកមានជាងគេនៅបាប៊ីឡុនគាត់បង្រៀនប្រជាជនឲ្យខ្លាចជាអ្នកមានហ្នឹងទីមួយគាត់ថាប្រជាជននឹងខំធ្វើការណាខំធ្វើការតស៊ូរកលុយឲ្យបានច្រើនណាមិនមែនឈប់តាំងពីចូលឆ្នាំដល់ថ្ងៃនេះហើយមិនដឹងនៅណាទេអ្នកធ្វើការនោះចាយដូចបន្តអស់តើចាយអស់ទៅបានចូលមកកន្លែងធ្វើការវិញក្រុមជាងណាអញ្ចឹងទី1គាត់ឲ្យយើងខំធ្វើការខំធ្វើការយ៉ាងណាដើម្បីរកលុយឲ្យបានច្រើនទី1ទី2គាត់ថាពេលដែលបានលុយហើយត្រូវចេះការពារលុយណាព្រោះមនុស្សខ្លះអត់ចេះការពារលុយទេបានលុយមកគេខ្ចីបានលុយមកគេសុំបានលុយមកគេបោកណាហើយពួកគេខ្ចីអ្នកគេខ្ចីច្បាស់លាស់មានអីស៊ីការប្រាក់គេទៅល្អតែប៉ុន្តែមានអាខ្ចីដោះតលឧទាហរណ៍កូនលេងល្បែងអញ្ចឹងម៉ែនឬខ្ចីលុយគេថាខ្ចីលុយក្មួយអើយសុំខ្ចីលុយក្មួយ10000ដុល្លារមកដោះតលពួកកូននឹងលេងល្បែងណាបើមិនសងគេគេប្តឹងចាប់ដាក់គុកអីចឹងជាដើមទៅអញ្ចឹងបើលុយនឹងបើយើងឲ្យគេខ្ចីលុយនឹងលុយរលាយហើយអញ្ចឹងគាត់ប្រាប់ថា
ពេលដែលយើងខំធ្វើការហើយយើងការពារលុយផងកុំឲ្យលុយវាបាត់ឬក៏គេមិនខ្ចីទេយកមកទុកចោលប្រហែលទៅវាបាត់ទៅឬក៏យកទៅធ្វើអីផ្ដេសផ្ដាសទៅគាត់ឲ្យយើងការពារលុយពេលរលស៊ីហើយនឹងខំសំលុយហើយការពារលុយក្រោយពីការពារលុយជាប់ហើយគាត់ឲ្យយើងសំខំសន្សំអីបងប្អូនមួយសួរខ្ញុំសំមិនខ្មិចច្បាប់សន្សំគេឲ្យយើងបែងចែកដូចជា5 6ចំណែកចំណែកទី1គាត់ឲ្យយើងទុក 50% សម្រាប់ជីវភាពប្រចាំថ្ងៃការហូបចុកចាក់សាំងជាដើមគាត់ឲ្យយើងទុក 10% សម្រាប់រៀនសូត្របាទនេះយើងវិនិយោគការអប់រំរៀនបន្ថែមបង្កើនចំណេះដើម្បីឲ្យប្រាក់ខែយើងកាន់តែច្រើនដើម្បីបញ្ញាយើងកាន់តែខ្ពស់ខ្ពស់គាត់ឲ្យយើងទុក 10% ទៀតសម្រាប់ការឈឺសុខភាពគាត់ឲ្យយើងទុក 10% ទៀតសម្រាប់សบาย entertainment ណាមើលកុនមើលអីជាដើមទៅដើរលេងអញ្ចឹងទៅហើយគាត់ឲ្យយើងទុក 10% ទៀតជាក្រពូចលុយក្រពូចបាទនេះ50ប៉ះលុយហ្នឹងសន្សំទុកទិញម៉ូតូជីសន្សំទុកទិញផ្ទះសន្សំទុកធូររបររស់ជាដើមហើយគាត់ឲ្យយើងទុក 5% សម្រាប់សង្គមធ្វើបុណ្យធ្វើអីហ្នឹងជាដើមអញ្ចឹងអាការសន្សំហ្នឹងអញ្ចឹងបាទអ្នកគេបកកែសន្សំវាសន្សំបានច្រើនខ្ញុំឧទាហរណ៍ថាអូនមួយអត់មានម៉ូតូជីប្រាក់ខែគាត់300គាត់ចង់បានម៉ូតូមួយ $1,000អញ្ចឹងគាត់សន្សំមួយខែតែ100ទៅសន្សំ10ខែបានម៉ូតូមួយជីហើយចឹងហើយបានលោកមួយដែលជាទេសកនៅបាប៊ីឡុនដែលខ្លាចជាអ្នកមានជាងគេហ្នឹងគាត់បរៀនឲ្យយើងខំរលុយខំការពារលុយខំសន្សំលុយហើយកុំឲ្យលុយដេកលក់ដែលលោកគ្រូខ្ញុំរូបត្តគីយូសេកេគាត់ថាអ្នកសន្សំគឺមនុស្សខាតគឺជាអ្នកខាតហើយខ្ញុំ share នៅ Facebook ថ្ងៃមុនហ្នឹងមានបងមួយហ្នឹងគាត់ comment ថាទស្សនៈនេះមិនល្អទេចឹងបានខ្ញុំនិយាយតដែលហ្នឹងសុកយើងសម្បូរអ្នកដែលអត់ព្យាយាមស្រាវជ្រាវអានទេប៉ុន្តែកាត់យល់គាត់មានន័យរបស់គាត់គាត់សរសេរបកស្រាយថាយើងមិនសមនឹងខាតប៉ុន្តែមិនមានន័យថាគាត់ឲ្យយើងខ្ជះខ្ជាយឯណាគាត់ចង់និយាយពេលយើងសមហើយទៅយកលុយវាទៅវិនិយោគកុំឲ្យលុយទាំងដេកលក់ឬក៏យកលុយទៅទុកចោលខ្ញុំឧទាហរណ៍ថាខ្ញុំមានលុយ100ខ្ញុំយកទៅដាក់ធនាគារចោលណាមួយឆ្នាំបានប្រហែលជា2ទៅ3%ការប្រាក់អញ្ចឹងចុងឆ្នាំខ្ញុំនឹងបាន102ទៅ103ដុល្លារប៉ុន្តែលុយជាទូទៅប្រទេសណាដូចប្រទេសណាអញ្ចឹងសូម្បីប្រទេសកម្ពុជាយើងរក្សាអតិផរណាល្អយ៉ាងណាក៏ដោយក៏វាបាត់បង់តម្លៃលុយប្រហែលជា 5% ដែរក្នុងមួយឆ្នាំអញ្ចឹងខ្ញុំបានលុយ102ឬ103ប៉ុន្តែលុយខ្ញុំវាធ្លាក់អស់5រៀលវិញអញ្ចឹងលុយខ្ញុំនៅសល់តែ97 98ទេអញ្ចឹងมันខាត2 3រៀលអញ្ចឹងហើយដែលលោកគ្រូខ្ញុំគាត់ប្រាប់ថាអ្នកសន្សំគឺខាតប៉ុន្តែមិនមែនគាត់ហាមយើងមិនឲ្យសន្សំឯណាគាត់ឲ្យយើងសន្សំហើយត្រូវយកលុយហ្នឹងទៅវិនិយោគហើយដូចថ្ងៃមុនខ្ញុំនិយាយពីរឿងប្រាក់អកម្មហ្នឹងចំណូលអកម្មហ្នឹងមកយើងមិនបាច់ធ្វើការទេលុយចូលហើយថ្ងៃមុនខ្ញុំនិយាយច្រើនទៅលើការទិញអចលនៈទ្រព្យហើយក៏មានអ្នកស្ដាប់មួយចំនួនសួរថាចោះចងការប្រាក់គេចងប្រាក់ចងការប្រាក់គេនឹងគឺជាលុយអកម្មហើយលុយល្អហើយលុយហ្នឹងក៏ប៉ុន្តែតែយើងច្បាស់លាស់ថាលុយហ្នឹងយើងឲ្យគេខ្ចីទៅលុយហ្នឹងអត់បាត់អញ្ចឹងលុយខ្លះយើងឲ្យគេខ្ចីបាត់អញ្ចឹងមុននឹងខ្ចីយើងមើលមុខមើលប្រវត្តិមនុស្សដែលខ្ចីលុយយើងយកទៅរស់ស៊ីច្បាស់លាស់យើងអត់ភ័យរឿងបាត់ទេព្រោះមនុស្សអស់នោះទទួលខុសត្រូវទី2ទៀតគេប្រកែខាងការប្រើប្រាស់លុយអញ្ចឹងគាត់គឺជាមនុស្សដែលជួយឲ្យលុយយើងកាន់តែច្រើនទៅច្រើនទៅឧទាហរណ៍បងមានលុយ10,000ទៅចងងាគេមួយខែបាន200ប៉ុន្តែឲ្យតអ្នកនឹងយកលុយយើងទៅប្រើការច្បាស់លាស់ត្រឹមត្រូវអញ្ចឹងមួយខែយើងបាន200អាលុយនឹងហើយគេហៅថាលុយអកម្មប្រអកម្មបានលុយចូលដោយមិនបាច់ធ្វើការអានឹងដែលខ្ញុំហៅអាលីបាបាប៉ុណ្ណឹងណាអញ្ចឹងយើងរៀនសន្សំអាហ្នឹងឬក៏យើងយកទៅវិនិយោគជាមួយគេដែរប៉កែយកលុយទៅដាក់ឲ្យគេពួក richest man in Babylon ហ្នឹងគាត់អ្នកមានជាងគេ Babylon ដំបូងហ្នឹងគាត់ជាទាសករពេលដែលគាត់មានលុយហ្នឹងគាត់យកទៅផ្ញើអ្នកមានហើយគាត់ស៊ីភាកលៀបជាមួយអ្នកមានទៅឧបមាដាក់100មួយខែគេឲ្យ2 3រៀលហ្នឹងគាត់ចេះតែយកលុយហ្នឹងមកសំសំទៅបានលុយហើយអញ្ចឹងនៅក្នុងប្រវត្តិរឿងបង្រៀនមនុស្សឲ្យខ្លាចជាអ្នកមានឲ្យខ្លាចចេះរស់ស៊ីឲ្យខ្លាចជាមនុស្សរីកចម្រើនទៅមុខហ្នឹងគាត់បរៀនទី1ខំធ្វើការខំរកលុយឲ្យបានច្រើនទី2គាត់ឲ្យយើងសន្សំលុយទី3គាត់ឲ្យយើងការពារគាត់សន្សំឲ្យប្រយ័ត្នបាត់បន្តែនឹងសំហើយទី4គាត់ឲ្យយើងសំទុកក្រុមខ្នើយទេគាត់ឲ្យយកលុយទៅសំនឹងទៅវិនិយោគដល់វៀងវៃដល់ឆ្លាតវៃអញ្ចឹងយើងយកលុយទៅផ្ញើគេអ្នកប៉កែរ៉ូស៊ី
nè cùng vô lui nâng tờ ao mà nước xây ọt bởi dâu dù chỉ nẹ liền nhập bay nẹ phật ra chỉ đơn như còn nẹ để đọt to xây lui dương đọt to nâng cứ mà ha sàn to lên mèn to mà đo cá lên cứ quật to là hốt xây bị dương rồi son nẹ xây nước xây bị đẹp xây mà son dương tới à nâng nhầm hai tờ nẹ đọt to chấn buôn chụp nói gì để ai thua dương đọt luôn tranh bị phải sập hiệu rồi nâng cứ ca che rồi lối không phải ngồi lối thưa ca không phải ngồi lối thành xóm lối ca bia lối hai vô lối tự vì để vô hay cùng kia xua bị hướng trong ngồi được group mình vô vì thi trò chạy bàn chụp chạy anh đang chăm gì vẹn mùi tiền anh chẳng ở trong mà gì gì phải phần này bị rương từ đây bài tập mà pay rồi bỏ lô Wilfredo Pareto chúng mua quả ra vụ còn ông ấy chuyển chuyển Italy anh chẳng hỏi giờ dương công sự ngon hành năng đấy à chụp bọc một phây bài sập nắng bây giờ dương vô là một phây bài sập nắng dương năng vô làm pi chỉ vật dương chụp ba dương năng vô làm pi sừng cung chỉ dương chụp ba hay Campuchia đôi khi nè Italy họ khơi năng chặt bọt thì đau bụng bốn mà rồi Nam chiêng ấy chẳng Campuchia đôi khi nè nơi mà sập không ai nắng mà nơi một phây vừa rồi group grown thôn thiên bài sập nơi Việt Nam có đôi khi nơi Thái có đôi khi nơi Lai có đôi khi nơi Singapore có đôi khi nơi Malay có đôi khi nơi Brunei có đôi khi mình đưa một phây thì rồi nó cục rong thuộc tiền bạc sập nơi Phnom Penh của anh chẳng tại Bạch Đập Bóng của anh chẳng tại cả Phung Sáng của anh chẳng tại cả Phung Chám của anh chẳng tại cả Đó Miền Tây của anh chẳng tại Pài Lân của anh chẳng hãy bàn chuyện của mà tại Bạch Đập Bóng nhưng nghĩa từ Bơ Sọc là Sọc Phnom Prak chưa đại lần từ Bơ Sọc cùng riêng của anh chẳng từ Bơ tì rùm khai bạch đầm bóng nâng tì krong bạch đầm bóng nâng ngồi chẳng ngồi một phây miên thôn thiên bạch sập cho tôi không ngồi chẳng cho tôi sốc ngồi chẳng cho tôi không ngồi chẳng cho tôi phung ngồi chẳng tôi đại chẳng nẹ phung mà phung nâng miên mà nữ hợp đọc tạm một phây phía rồi nâng phung nâng đại cục rộng đầy cục rộng thôn thiên bạch sập phía rồi nâng phung nâng hay mà nữ bạch sập tiết miên thôn thiên đạm một phây phía rồi thì nế chẳng khi tình đây thì ngày đấy cho ngồi dù chốn vô về năng hay công chung ngon hãy đây bằng cái miền me hãy đây bằng dương khó me hãy đây bằng dương mà xung me nó cứ chỉ bắp thòm mà chết nhớ cho đây luộc phở tô nó còn đổ khứ này phò giờ đây còn đam giờ đây mà phây bàn phò bài sắp hè giờ đây để bài sắp tiết ao phò là mà phây đi chẳng mà giờ đây cho lõ nó phò chưa ra tại để mà sao lõ nó phò được tay chẳng nên không chịu vật mà nước đôi khi hay không sừng khung nát đôi sừng khung nắng này sọc chân như thế từ thưa sửa quê rất khơi nhỉ nước phải hiểu rồi mình thôn thiên bạch sập là sọc chụp bón với chân này hay mà chưa giống sài chiều to tới nhé hay giống chưa bờ tây áo nó kiểu miên chụp rươn hàng sensor bỏ miên nó ngày hộ ban ta mà dạ sensor năng sọc nào thứ là sensor cái thứ đọc cho năm một đòn chẳng à chụp rươn đôi sọc dưới tầm thưa thưa mấy đi thì chết tranh lập tập hòa màu nữa dương miền trung gần làm trong chấm đôi chiếc cầu vùng bay cầu vùng bay trong đường môn kề cho bị cầu vùng bay bị bòn vùng bay bị bòn vùng bay dương thứ bị bòn đọc vùng bay nè phần chân nam nó dương thứ hì mà bị bòn đọc vùng buồn chân bị bòn mà phây vùng bay dương đường thứ trong đường mà sàn tiền chân cái nông bòn miền trung gần nó bị phèm dưới ngay nè bị phèm dưới ngay thà thôn thiên mạch nè miền nơi sẽ top lừa của man nè mà chung của man nè ro man thuần thiên những nè nát là không biết này chẳng nhờ trong nhiều kịch hà cảm thì trong ngày này gì quen tích để xa ngày này chỉ ngày sầm rã nè mình đây mình đẹp nè ra lụa chơn lụa thịt tới hay chọn lụa chơn rồi lụa cá đấy ngày này cái chụp chơn ba sầm ọc quân sầm chun po bong bong sầm sập bãi rì rì chỉ mỗi nừng thay kia ba sầm ọc quân Show me how to feel under your control. Everything is real. So hit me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 .